ខ្ញុំឃើញជាពិសេសពួក LDP សណ្ដានចិត្តល្អហើយបងប្អូនតែអារឿងរបៀបនៃការជួយខ្លួនឯងម៉ែអាលងងងងណាដាំតដើមឈើដាំកើតផុសតែដាំមករុំឲ្យឯងឯងខំប្រឹងទុបដីខ្លាច់បែកដាក់ទៅវាទៅដល់បំបែកដីដាក់ធ្លុកចុយម្រាយលងងចុយតម្រាយយ៉ាងនេះលោកលងងណាបងប្អូនខ្ញុំមកបងប្អូនបើតាមតែខ្លួនខ្ញុំខ្ញុំខ្ជិលសាវជ្រៀវណាប៉ុន្តែសារគេណាដូចគេនិយាយពីរឿងលហុងខ្ញុំថាប្រជាប្រដ្ឋខ្មែរប្រមាណយល់បងបងឯងដាំលហុងហើយណែដើម្បីដាំលហុងបានណាឲ្យវាតឿណាកាត់ឬកែវទៅបងកាត់ឬកែវទៅឯកសារគេប្រាប់ថាចឹងតើដាំលហុងកាត់ឬកែវគឺដាំតែតឿហើយខ្ញុំថាអញដឹងហើយកាត់ឬកែវហើយវាតឿអញដឹងហើយប៉ុន្តែហេតុអីបានកាត់ឬកែវទៅតឿហេខ្ញុំអត់ដឹងដែរប៉ុន្តែដឹងថាកាត់ឬកែវតឿអញនៅដំណឹងសេះក្មួយអញតាំងពីដើមមកពេលអញធ្វើអីក្បាលអញគិតរហូតខ្លួនគិតរហូតហេតុអីបានកាត់ឬកែវទៅទឿណោះហេតុអីគេថាមិនបាច់គិតច្រើនទេតែកាត់ឬកែវទឿអញថាអញទទួលយកបានអញចង់ដឹងបងប្អូនណាដើមឈើឬកែវជារឹសទប់ខ្លួនទប់ខ្លួនណាដើមឈើណាដែលកាន់តែខ្ពស់ឬកែវកាន់តែជ្រៅដល់ពេលយើងកាត់ឬកែវវាដឹងណាវាមានសិនណាវាមានវិញ្ញាណណាដើមឈើវាដឹងខ្លួនវាណាវាថាលូតទៅលើទៀតអត់បានសាច់ដួលវាអត់ហ៊ានលូតទេព្រោះវាដឹងខ្លួនវាវាដឹងថាវាអត់ឬកែវទេតែវាអត់ឬកែវវាអត់ហ៊ានឡើងទៅលើទេខ្លាចដួលវាចេះណាស់អញ្ចឹងបានយើងកាត់ឬកែវទៅវាមិនព្រមលូតឡើងលើសោះពីព្រោះដើមហ្នឹងវាជាដើមមានឬកែវបានវាឡើងលើដល់ពេលយើងកាត់ឬកែវវាវាដឹងខ្លួនវាថាអត់មានឬកែវវាអត់ហ៊ានឡើងលើខ្លាចខ្យល់បងប្អូនណាខ្ញុំដាំដើមឈើធំៗមកបងប្អូនដល់ពេលខ្យល់ព្យុះមកស្បៃវាប៉ាំងទៅលើដើមឈើហ្នឹងវាផ្អៀងដល់ផ្អៀងឈប់លូតហ្មងខ្ញុំចេះអង្គុយចាំមើលវាវាហ៊ានលូតទេបងប្អូនព្រោះវាផ្អៀងចេះកាន់ដល់វាលូតទៅវាធ្ងន់អាចុងលាវបាក់ជើងវាហ៊ានលូតទេវាដឹងតែលូតទៀតបាក់ជើងដល់ពេលជីវាចេះតែបើកពីក្រមកដល់បើកមកវារកកន្លែងចេញតែឃើញភ្លុកដើមថ្មីមួយភ្លាមកភ្លុកឡើងចេញត្រង់ភ្លឹងហ្មងអាដើមចាស់នេះចោលភ្លាមហ្មងវាដឹងណាវាមិនមែនប្រភ្លឺដូចយើងទេអត់ភ្លឺទេវាលូតទៅមុខទៀតអាចុងវាចេះតែធ្ងន់ធ្ងន់វាមិនបាក់ជើងដល់ពេលអញ្ចឹងវាលូតឡើងទៅលើចេះដល់ពេលខ្ញុំយល់អញ្ចឹងបានខ្ញុំប្រាប់តែក្មួយហើយមើលមរិទ្ធក្មួយកាលណាតងវាណាវាអត់មានបកគោតោងបានណាគឺវាទៅត្រង់ភ្លឹងដូចតកួនអញ្ចឹងវាទៅត្រង់ភ្លឹងអញ្ចឹងមរិទ្ធវាមិនមែនផ្លែនឹងដើមទេកូនវាផ្លែនឹងមែកដល់ពេលវាតោងអត់បានដល់វាតោងអត់បានវាចេះតែលូតទៅដល់លូតទៅវាអត់ហ៊ានចេញមែកចេញមែកវាខ្លាចធ្លាក់ខ្លួនវាប្រក្រមដល់ពេលអញ្ចឹងវាទៅត្រង់ខ្លួនចេះតែទៅអត់មានផ្លែទាំងអស់ហើយកាត់វាចោលប៉ុន្តែបើកូនឯងទាញវាត្រឡប់ចូលក្នុងដើមមកវិញចងវាឲ្យតែវាដឹងខ្លួនថាវារឹងហើយវាចេញមែកផ្លែឲ្យយើងលៀមហ្មងវាចេះណាកូនឯងទៅរៀនមើល RDP អត់ចឹងទេបងប្អូនឲ្យដាក់ជីឲ្យពូនគល់ម្រាយហើយវាយកអាចមន់ទៅដាក់ក្បែរគល់វាពូនគល់ឡើងផែជាកំពស់3 4តឹកពូនផែប៉ុណ្ណឹងដកឡើងទៅលើខ្ញុំថាកូនឲ្យកូនអីក៏ល្ងងឲ្យល្ងងយ៉ាងនេះ RDP នេះល្ងងយ៉ាងនេះកូនឯងបានតាមមនោសញ្ចេតនាទេកូនតែការងារល្ងងកូនឯងគិតពិចារណាមើលដើមឈើកូនឯងពូនប៉ុណ្ណឹងដល់ពេលឫសវាចេញមកឫសវាចេះណាស់វាមិនចាក់ធ្លាយដីទេវាដឹងណាតែចិត្តផុតដីវាឈប់ចេញណាវាខ្លាចឫសវាចេញក្រៅដីលើកលែងទៅវាចេញក្រៅដីហើយយើងបាញ់ទឹកវាបើឲ្យវាចាក់ធ្លាយដីវាមិនចាក់ទេវាមិនធ្វើចឹងទេចុះបើកូនឯងពូនបបណ្ណេះនេះហើយកូនឯងសម័យតិចពេលខែប្រាំងមកដល់ហ្នឹងពលឺថ្ងៃចូលទៅប៉ះដីហ្នឹងវាក្តៅប៉ុណ្ណាវាក្តៅវាក្តៅដល់ឫសចាំបានមរិចខូចហើយកូនឯងដាក់ដោះជីអាចមន់អីហ្នឹងពូនឡើងកពូកដោយឡែងកូនតបោកមួយចឹងកូនឯងឈួតអីយ៉ាងម៉េចនេះអត់មានមើលហើយតិចគ្នាបដាដកស្មៅបដាតិចគ្នាបដាដកស្មៅបដាអញថាកូនឲ្យសំកជះគេអញក៏ដើរដាំមរិចអញក៏ដើរដាំដើមឈើដូចតែកូនឯងចឹងដែរតែហេតុអីបានអញចេះរហូតដល់អញអាចប្រាប់កូនឯងពីរបៀបស្អីស្អីរបស់មរិចរបស់ដើមឈើហ្នឹងអញសង្កេតទៅបើតាមតែខ្លួនអញខ្ជិលណាស់ប
ុន្តែដើម្បីបំរើមនោសញ្ចេតនារបស់ខ្លួនត្រូវការលុយច្រើនណាបងប្អូនដល់ពេលចឹងចេះតែដេកគិតណាអញ្ចឹងបងខ្ញុំចេះតែនិយាយប្រាប់ថាមនុស្សដែលមានមនោសញ្ចេតនាចំពោះអ្នកដទៃរួចហើយចង់ធ្វើការបំរើអ្នកដទៃកុំភ័យសត្វតំណឹងចេះជួយខ្លួនឯងទាំងអស់ប៉ាកែរស៊ីរៀនក៏ប៉ាកែឆ្លាតក៏ឆ្លាតធ្វើការងារច្រើនស៊ីតិចសត្វតែអញ្ចឹងទាំងអស់បងប្អូនសត្វអញ្ចឹងក៏មិនបាច់ប្រាប់វាថាគិតខ្លួនឯងមុនចាំគិតអ្នកដទៃក្រោយទេមិនបាច់ទេគិតតែអ្នកដទៃគិតឲ្យឃើញថាជីវិតតែគ្មានការងារជាទីពឹងដល់អ្នកដទៃគ្មានតម្លៃគិតឲ្យឃើញអញ្ចឹងតែមានអារម្មណ៍ថាបើគ្មានតម្លៃសម្រាប់ឲ្យអ្នកដទៃពឹងបានទេជីវិតដូចគ្មានតម្លៃភ្លាមណាគូចេះរៀនចេះសូត្រចេះຕົកលុយចេះអីអីហ្មងជួយខ្លួនឯងបានហ្មងមិនភ័យទេមិនប្រាប់វាថាជួយខ្លួនឯងសិនចាំជួយអ្នកដទៃទេអាចជួយខ្លួនឯងសិនចាំជួយអ្នកដទៃនឹងសឹកតែធោះបោកទេវាភូថាអញតែជួយខ្លួនឯងសិនចាំជួយអ្នកដទៃក្រោយវាភូទេអាចចិត្តបោជាទាំងស្រុងដោយមានអារម្មណ៍ថាបើរស់នៅគ្មានជាទីពឹងដល់អ្នកដទៃបានមានអារម្មណ៍ថាដូចរស់អត់កើតផងអោតែបងប្អូនមានអារម្មណ៍ចឹងណាបងប្អូនចេះជួយខ្លួនឯងមកខាងនេះបងខ្ញុំដឹងបងប្អូនខ្ញុំពាល់ត្រូវបើតាមតែខ្លួនខ្ញុំមួយសប្ងាខ្ញុំស៊ីតិចទេបងប្អូនស៊ីតិចទេអេដល់ចេះធ្វើប៉ុនធ្វើអីក៏បានប៉ុនណាខ្ញុំថាគ្រាន់តែស៊ីសោះបានប៉ុនសប្ងាអញមិនចង់ស៊ីទេណាគេយកតែឲ្យស៊ីពេកអញអនុគ្រោះគេចេះតែស៊ីទៅស៊ីបានប៉ុនណារបស់យកមែនតាអញមិនចង់ស៊ីទេបើតាមតែអញស៊ីតិចតិចអញខ្ជិលដកក្បាលពោះប៉ុន្តែគេយកមកគេចេះអង្គុយចាំមើលអញស៊ីដល់ពេលចឹងស៊ីអនុគ្រោះគេតិចទៅបានប៉ុនកុំថាស៊ីបានប៉ុនរងឯជេបានប៉ុនទៀតហើយមើលប៉ុនធ្វើគ្រប់កន្លែងអស់ស្រួលធ្វើអីក៏បានប៉ុនណាបងអូនដល់ពេលចិត្តរបស់យើងគឺរស់នៅដើម្បីប្រយោជន៍អ្នកដទៃទៅហើយខ្លួនយើងជារឿងទី2ការងារដែលយើងធ្វើសម្រាប់អ្នកដទៃគឺជារឿងទី1ដល់ពេលអញ្ចឹងជីវិតរបស់យើងស្រាលរស់នៅចេះជួយខ្លួនឯងចេះថ្លឹងថ្លែងគ្រប់កលៈទេសៈទាំងអស់បងប្អូនអារម្មណ៍វារុញមេរៀនបែបហ្នឹងបងប្អូនមើលសភៅគ្មានទេខ្ញុំគិតយូរខ្ញុំឃើញថាកុំថាមនុស្សខ្មែរបងប្អូនភពលោកអាមេរៀនជីវិតបែបហ្នឹងគឺក្របំផុតអញ្ចឹងបានខ្ញុំថ្មិចភ្នែកមិនកើតកាន់ក្បាលមីក្រូមកផ្ដល់ចំណេះដឹងជាមូលដ្ឋានឲ្យប្រជាពលរដ្ឋថ្ងៃខ្ញុំបងប្អូនរាល់ថ្ងៃរស់ទីដាំបន្លែទៅកតុកដែរបងប្អូនរត់នោះទេដឹកមកពេញបងប្អូនអាឡានយើងនេះដឹកមិនបានច្រើនឡានយើងនឹងដឹកបានកន្លះតោនយ៉ាងឡានវិញរឡានកូរ៉េដឹកឲ្យតែឃើញឡានកូរ៉េមកដឹងតែពីបលិសទៅមើលងាយយើងហ្មងមកជើងតាមផ្លូវបងប្អូនមាន20000 10000អាផ្លូវកំពុងសោមពេញនេះនិយាយពីបលិសម៉ែអាច្រើនខូននេះខូននោះតិចបំផុតមួយថ្ងៃអស់40000អស់$10មួយខែអស់300 300អ្នកគ្រាន់ចាំកូនរស់ហ៎បងប្អូនមួយខែចាំកូនរស់ហើយវាស៊ីលុយយើងអញ្ចឹងហើយបងប្អូនមិនចាណាមកលក់បន្លែលក់កើតទេដាំបន្លែកបិកបុកមួយថ្ងៃអស់10រៀលហើយរស់មិនកើតណាសាំងឡើងថ្លៃផងសេវាទាំងអស់ក្នុងស្រុកខ្មែរសត្វតែថ្លៃទាំងអស់រាក់ខែវាតិចបន្លែវាថោកអូយកសិករខ្មែររស់មិនកើតតែអញ្ចឹងមិនទៅធ្វើកាជាស្រុកគេហើយសម្ដេចឯនោះគិតតែញីកែងជើងញីកែងជើងញីកែងជើងជួនកាលញីកែងជើងក្នុងទឹកទៀតយ៉ាហ៊ីច្បាយឯងក៏ច្បាយយ៉ាងនោះដាច់ខ្ញុំថាយេអស់ចាមកស្រុកខ្មែរហើយអញ្ចឹងសោះបើកឡើង70 80កៅអីគេសង្ឃឹមទៀតណាសង្ឃឹម70 80កៅអីទៀតណាសំរៀងស៊ីកឹមសុខាសង្ឃឹមឈ្នះឆ្នោតទៀតតដោ70កៅអីដែរតដោគេសំភារខ្ញុំគេសួរថាតដោ70កៅអីទៀតហើយលោកយល់ថាម៉េចខ្ញុំថាអូយតែប្រកាន់ឯគាត់គាត់និយាយទេតែលវល់គាត់ចាស់ឲ្យគាត់និយាយវិញខ្លះអីខ្លះអត់គាត់ទេគណៈបកសំគ្រោះជាតិក៏ឈ្នះគណៈបកប្រជាជនក៏ឈ្នះដល់រដ្ឋឋាននឹងពេកអញបោះដីអង្គុយត្មងខ្ជិលអាណាទៅណាទៅវាដូចជាប្រទេសជាតិមួយនឹងរបស់យើងតឯងមិនចេះឲ្យគេជួយភ័យផងណាបងប្អូនខ្ញុំថាគិតសອບសອບទៅស្រុកមួយនឹងដោយរឿងកំ្លែងលេងសើចតែមិនអីដឹកនាំប្រទេសជាតិបងប្អូនពេលសម្ដេចតានោះបរិយណពៀនទៅស្រាប់តែភ្លែកឡើងឃើញមុខសម្ដេចតានៅលើលោកខែអស់ចាស្រុកខ្មែរអញ្ចឹងចេះតែរួមមកអង្គគេរហូតដល់សប្ដាហ៍ថ្ងៃដែរអត់បាត់ដី
គេសួរខ្ញុំគេថាអង្គរវត្តបោះណាខ្ញុំថាអញទៅរកគិតមិនឃើញណាគេថាអង្គរវត្តហ្នឹងបោះសៀមទេខ្មែរហ្នឹងវាគ្មានតែចេះធ្វើទេល្ងងយ៉ាងហ្នឹងចេះធ្វើអង្គរវត្តអីបើល្ងងហើយល្ងងយ៉ាងហ្នឹងអាពូចសាសមួយហ្នឹងអង្គរហ្នឹងបោះសៀមទេខ្ញុំថាចុះបើបោះសៀមហើយមិនបានបានមកខ្មែរអាអើវាលួចគេហ្នឹងតែហេបើលួចគេខ្លាំងជាងអ្នកធ្វើវាលួចគេបានណាអញអត់យល់ដែរដឹងមិនអញមើលពូចសាសអញទៅអង្គរវត្តអញចេះអង្គុយមើលហើយកវីក្បាលបើតាមតាពូចសាសអញសំងាយដូចមិនតំណងធ្វើអង្គរវត្តកើតទេហើយបើតដើមគេមិនក៏តដើមគេបានអាគេធ្វើទៅវាខ្លាំងហើយហើយយើងទៅតដើមគេបាននេះវាខ្លាំងជាងអ្នកធ្វើទៀតអញរយល់មិនកើតដែរដល់មើលប្រវត្តិសាស្ត្រកន្លែងខ្លះបងប្អូនខ្មែរយើងហ្នឹងណាសល់ដីហ្នឹងបងប្អូនណាមិនសល់ដោយសារការពៀខ្លួនទេណាដូចថាគេមកយកអញ្ចឹងគេត្បៀតក្លៀកខ្លះគេយកដាក់កប៉ាល់ខ្លះអីវារបូតម្ដុំជ្រូកទៅវាសល់អាម្ដុំហ្នឹងណាការទៅចូលមកយកហ្នឹងសៀមក៏ចង់បានទាំងមូលយួនក៏ចង់បានទាំងមូលវាចែកគ្នាធំទលេមេកុងម្នាក់ហ្នឹងវាអត់ព្រមវាចង់យកទាំងមូលហ៎វាឡែងតែប្រទៀងប្រទងប្រទៀងប្រទងប្រាំងចូលមកដល់ទៅយើងក៏បានអាធនហ្នឹងក៏បែកបាត់ហើយខ្ញុំថាបើបានបាត់ស្រួលបណ្ដោយអញណាធាត់ច្រើនព្រួយរក្សាបើអត់ដំណងបាត់ស្រួលអាពូចសាសផ្សេងផ្សេងដែលបាត់ទៅវាមានបបាក់អីនេះស្រួលណាដូចចាមសប្ងៃចាមនិយាយលេងបងប្អូនម៉ែនៅបាក់ចិត្តអីដូចខ្ញុំបាត់ទៅស្រួលហ្មងមានបាក់ការពីអីផងខ្ញុំថាគិតអាប់ឡើងនឹងវិញទៅព្រោះឥឡូវខ្មែរមានគិតចឹងចឹងខ្លះហើយគាត់ថាមកអូខ្មែរដឹកនាំគ្នាឯងបបាក់បេកដឹកវាមិនកើតឲ្យយួនដឹកម្ដងទៅចេះតែផ្លូវនឹងហើយយួនវាព្រួយវាខ្លាចសៀមយកដីខ្មែរវាប្រាប់ថាណោខ្ញុំដាប់ខ្សែផឹកមិញឮថាសៀមមកយកដីម៉ែម៉ែទៅអូយកយកទៅអាយួនវាថាបងឯងឲ្យយកខ្ញុំមិនឲ្យយកទេណាយួនជួយការពារជាងអេអស់ចាមកខ្មែរបងប្អូនពិចារណាមើលអស់ចាមកហើយគិតទៅពីទេសនាបោកគ្នារោស៊ីបោកគ្នាឯងក្នុងស្រុកអាឡាហាមមកគ្នានេះសពថ្ងៃដូចអ្នកលេងបៀក្នុងផ្ទះចឹងហើយយើងម៉ែឪគិតមិនបងប្អូនកូន10នាក់កូនហើយតរោស៊ីក្រៅផ្ទះទៅកូនមកថាលេងបៀលេងល្បែងទៅលេងអ្នកក្រៅផ្ទះអានេះលេងបងប្អូនវាក្នុងផ្ទះកោគ្នាហងៃចឹងស្រុកខ្មែរហ្នឹងអាអ្នកទេសនាបោកខ្មែរនេះឯងហ្នឹងទៅអាអ្នកនយោបាយបោកខ្មែរនេះឯងអង្គការសង្គមស៊ីវិលបោកខ្មែរនេះឯងរសកើតទេបងប្អូនបើយើងអត់ធ្វើទេបងប្អូនតនីមកស្រុកខ្មែរមកលេងហិនហោចហ្នឹងហ្មងក្រុមយើងនេះជាក្រុមចុងក្រោយបំផុតទេបងប្អូនជាក្រុមដែលដាក់ទុនណាលុយខ្លួនឯងកម្លាំងខ្លួនឯងពេលវេលាខ្លួនឯងដើម្បីធ្វើឲ្យកូនចៅយើងជំនាន់ក្រោយក្រុមសម្ព័ន្ធហ្នឹងគឺក្រុមអញ្ចឹងក្រុមដាក់លុយខ្លួនឯងកម្លាំងពេលវេលាខ្លួនឯងដាក់របស់ខ្លួនឯងមកធ្វើដើម្បីកូនចៅយើងជំនាន់ក្រោយតែគណៈបកគេផ្សេងអត់ទេណាគណៈបកវិជាជនណាទោះឲ្យមេភូមិក៏ឲ្យមេឃុំក៏ឲ្យសកម្មជនរបស់គេទោះឲ្យលុយបានដើររកស្លឹកឆ្នោតឲ្យអាសង្គ្រោះជាតិក៏អាចដែរអាសង្គ្រោះជាតិវានិយាយថាម៉េចវានិយាយថាប្រើម៉ូតូអត់ចាក់សាំងទេអាប្រើគោមិនឲ្យស៊ីស្មៅទេអាងាប់ហើយជាប់តំណែងរាអត់ឲ្យលុយអញអត់ធ្វើការទេបងប្អូនប្រជាពលរដ្ឋខ្មែរអ្នកគិតបន្តិចមើលអ្នកយកវាសនារបស់អ្នកទៅផ្ញើនឹងពួកអានឹងកើតទេពួកវាធ្វើដើម្បីប្រយោជន៍ផ្ទាល់ខ្លួនវានឹងសំពន់ណាដាក់លុយខ្លួនឯងកម្លាំងពេលវេលាខ្លួនឯងធ្វើដើម្បីកូនចៅយើងជំនាន់ក្រោយបងប្អូនមានតែសំពន់មួយទេមិនអួតទេណាគឺជាការពិតវាអញ្ចឹងហ្មងមានតែសំពន់ទេបងប្អូនសំពន់ណានៅសល់តែពេលវេលាទេដែលប្រជាប្រដ្ឋត្រូវស្វែងយល់អារឿងរបស់នឹងពិតគឺពិតហើយ 100% គឺពិតហើយអញ្ចឹងបានគេឲ្យខ្ញុំដើរប្រមូលមនុស្សគេថាប្រមូលមកពួកបញ្ញវន្តខ្ញុំថាអញប្រមូលមកតែដោយធៀបមិនល្អមកហើយអត់ប្រមូលដាច់ខាតអញនៅម្ដុំហើយស្រូបដូចដៃឆក់ចឹងអញនៅម្ដុំហើយស្រូបអាណាស្ដាប់សម្ព័ន្ធហើយយល់ថាសម្ព័ន្ធនឹងជួយជាតិបះត្រូវបេះដូងរបស់វាចូលមក
គេថាគណៈបកនឹងមិនកុំឃើញចូលបណ្ឌិតបណ្ឌិតមកបណ្ឌិតបញ្ញវន្តខ្ញុំថាហ្នឹងអញធំធំមកហ្នឹងបណ្ឌិតបញ្ញវន្តហ្នឹងទុកគៀដាក់ធំសម្រាមពេលយើងញាក់ណោតពួកហ្នឹងមិនថាយើងអត់បញ្ញវន្តបងប្អូនគណៈបកយើងមាននិស្សិតច្រើនជាងគេណាហើយនិស្សិតមិនធំតែនៅស្រុកខ្មែរទេបងប្អូននៅបរទេសនៅតាមមន្ទីរក្រសួងសបោះសិតតពួកបញ្ញវន្តប៉ុន្តែវាអត់ហ៊ានចេញមុខមានតែសម្ព័ន្ធហ្នឹងហើយសបោបញ្ញវន្តច្រើនជាងគេហើយបញ្ញវន្តរបស់សម្ព័ន្ធណាខ្លាំងទាំងបច្ចេកទេសទាំងមនសិការជាតិមនោសញ្ចេតនាចំពោះប្រទេសជាតិទៀតមិនដោយពួកអាវិភាកតាមតុកមូលសប្ងៃនឹងទេអាពួកអននេះអញធំណាមិនសមធ្វើអ្នកដឹកនាំមនុស្សទេបងប្អូនពួកអននេះគេហៅពួកអកតុយវងកឹមសុខាអង្សានសុជាយើងនេះអត់មានអ្នកបដិវត្តអីទេម្ចាស់ថ្លៃសមរងស៊ីគណៈបកជីជន់នេះពួកអ្នកកតុយវងអាពួកកបីស៊ីស្រូវបងមិនសូវហ៊ានដាញ់កបីដើរចេញបងដាញ់ឲ្យជ្រៃមើលកពើក្នុងទឹកបងមិនហ៊ានចាប់កពើងាប់ស្រាប់បងចាប់ឲ្យជ្រៃមើលមើលតាប្រជាប្រដ្ឋទៅណាទៅតាមក្រោយប្រជាប្រដ្ឋទៅណាទៅតាមក្រោយនិយាយនិយាយហូតាការគាំទ្រពីប្រជាប្រដ្ឋទេអាមនុស្សចឹងគេហៅមនុស្សកតុយវងមិនមនុស្សមេវងអាមនុស្សមេវងឃើញប្រជាប្រដ្ឋទាំងវងដើរទៅដល់ខោទៅអូសក្បាលបោកសក់យកម្នាក់វិញដូចលីគាត់យូរចឹងអានឹងគេហៅមនុស្សក្បាលវងដល់ពេលអង្សានសុជាយើងឯនេះមនុស្សកតុយវងទេម្ចាស់ថ្លៃនិយាយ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 រតាការគ្រប់គ្រងទេមនុស្សចឹងយកមិនដឹកនាំប្រទេសមិនកើតហើយគេសំភាររឿងបោះបាយបិណ្ឌខំវាសនានិយាយត្រូវច្រើនច្រើនទៀតមិនត្រូវទាំងអស់ទេត្រូវច្រើនមានន័យថាម៉េចមានន័យថាអាត្រូវច្រើនហ្នឹងគឺថាគាត់ថានឹងខ្ញុំនឹងឯកភាពគ្នាយើងយល់ចឹងគាត់យល់ចឹងដែរអានឹងវាត្រូវគ្នាឧបមាថា 80% គាត់និយាយត្រូវអានឹងយើងត្រូវគ្នាមានន័យថាយើងក៏ត្រូវគាត់ក៏ត្រូវដល់អា 20% ទៀតត្រូវថាអង្គសានសុជាខ្ញុំឯងខំវាសនាអត់ត្រូវឯងចង់និយាយថាចឹងខំវាសនានិយាយត្រូវច្រើនមានន័យថារបស់យើងគាត់ច្រើនទេបើគាត់បាន 100% បងគ្រូឯងកតុយវងទេម្ចាស់ថ្លៃដឹកនាំប្រទេសមិនកើតទេម្ចាស់ថ្លៃអ្នកដឹកនាំប្រទេសមានសមត្ថភាពអូសរៀងគាត់អត់មានសមត្ថភាពអូសរៀងទេគ្មានទឹកចិត្តអូសរៀងទេបងប្អូននិយាយរត់តាការគ្រប់គ្រងណាប្រទេសខ្មែរត្រូវការបដិវត្តត្រូវការមេដឹកនាំនៅក្បាលវងសំរងស៊ីកឹមសខាគណៈបកប្រជាជនគ្មានពីណាមួយហ៊ានទៅអូសវងទេបងប្អូនដឹងសម្ដេចតាយើងមិនហ៊ានអូសវងទេចំនួនសម្ព័ន្ធនេះអូសវងបងប្អូនអីសំណាងដែរបើពីមុនមកបងប្អូនយើងនិយាយប៉ះសាសនារបៀបហ្នឹងបងប្អូនអូទៅមិនរួចទេសពថ្ងៃយើងវាយសាសនានឹងវាយឡើងទុកសាច់បងប្អូនធម្មជាធំធំពីណាគេលោកពូអក្យហើយនឹងលោកគ្រូម្ចាស់សានសុជាខ្ញុំនឹងតពីនឹងហើយបើពីនឹងយើងសំពងហ្នឹងនៅតាណាទៀតមើលរាប់អស់ហើយទុកខ្ញុំទៅសំពងអាពួកអ្នកកសាសំពងអស់ទៅហើយគណៈបកសំពងអស់ទៅហើយនៅពីណាទៀតបងប្អូននៅពីណាទៀតនៅស្រុកខ្មែរនេះអស់អាលេងខ្ញុំថាអស់អាលេងបើដូចពីដើមងប់ហើយទៅប៉ះសាសនាងប់បងប្អូនជីវរស់ខ្មែរបះម្បានឥឡូវហ្នឹងបងប្អូនវាដូចយើងលីងស្រូវអញ្ចឹងអាស្ងួតទុះមុនអាសើមតិចតិចផ្ទុះតាមក្រោយអាសើមខ្លាំងលីងយូរយូរទៅបានផ្ទុះអាសល់ប្រមាណស្កកចាក់ចោលហ្មងមានម៉ែគេម៉ែឯងខ្លះហើយទោះបីជាយើងក៏យល់យ៉ាងណាក៏ដោយប្រគាត់នៅតែលោកគ្រូគាត់ល្អអើជូនគាត់ទៅមកដុំមកដុំទៅអានឹងត្រូវស្កកសំបីតែព្រះសម្មាសម្ពុទ្ធក៏លោកຕົកត្រូវស្កកម្ដុំដែរបងប្អូនຕົកម្ដុំសិនទៅទៅវាមិនអស់ទេបងប្អូនប៉ុន្តែយ៉ាងណាយើងជឿជាក់ថាវាលើពី 50% បូក1ពីព្រោះមនុស្សជាប់នឹងប្រយោជន៍ដល់ពេលយើងបញ្យល់ឲ្យគាត់ពិចារណាយូរយូរគាត់ដឹងថានឹងវាអត់ប្រយោជន៍អញ្ចឹងហើយបានកថានឹងវាស្ងាត់នឹងបងប្អូនកុំថាពីណាបងប្អូនតាមដាច់យុយើងកាត់បន្ថយដែរអាណត្តិមុនណាពីណាចាំលើខ្ញុំខោឲ្យជួយប្រាប់ផងគឺថាគាត់ទៅគ្រប់តបិនដល់ពេលអាណត្តិហ្នឹងគាត់ទៅតែ2បិនទេកាត់បន្ថយហើយដាច់យុក៏ចូលធွာយើងដែរខ្លាចថ្ងៃណាមួយគាត់មកសុំចូលសម្ព័ន្ធយើងណាបើ
ើមណាច់យកចូលមកខ្ញុំរត់ណាបងប្អូនបងប្អូននៅចរចាមួយគាត់លោតែស្ដាប់យូរយូរយល់នឿយណាយនឿយណាយនឹងបានកាយផងអីខំវាសនាដោយសុបាយជាងអញបីបងយោឃើញតែមួយថ្ងៃទៅទៅនេះមួយថ្ងៃទៅទៅនោះដោយសុបាយជាងអញអញក៏វាយ៉ាប់ទៅគឺគាត់ដាក់រៀបគាត់ចោលអានោះដោយដាក់គ្រាប់បែកចោលម្ដុំអញ្ចឹងអញហេតុកាត់នេះមួយម្រេចបំដាច់យូរអាគ្នាគាត់ទៅអូបបាក់បបាគ្នាគាត់នោះណាលោតែគាត់ដាក់ពុកដូចដាក់មីននឹងអញហេតុកាត់ទេមួយតោះហើមដាច់យូរមកជួយកាន់គ្នាដឹងគាត់ដាក់មីនកន្លែងណាខ្លះកាត់មកធ្វើផ្ទុះងាប់យ៉ាងម៉េចខ្ញុំថាសម្ដេចយុយល់ដាក់ចោលអាប្រទេសជាតិនឹងទៅហើយយកមកឲ្យឯងកាន់កាប់រួចឲ្យសម្ដេចយុទៅដេកយកសុកអត់ទេសុំទោសអត់យកទេសម្ដេចអត់យកដាច់ខាតបើសម្ដេចនៅជួយដឹកអូខេហើយបើធ្វើដោយសំរៀងស៊ីនឹងកឹមសខាបងប្អូនណាសុកអលីរហូតវាក្តៅវាក៏ហើយវាក៏ហើយនយោបាយបងប្អូនគេហៅសិល្បៈទល់នឹងបញ្ហាដៀលជាមួយនឹងបញ្ហាស្អិតមានបន្ទោសបញ្ហាទេណាគ្រាប់បែកគេដាក់កដាខ្នល់ហ្នឹងសិល្បៈឌៀលសិល្បៈដោះស្រាយបញ្ហាអត់មាននិយាយទេនាយករដ្ឋមន្ត្រីសុខខ្មែរមិនដូចនាយករដ្ឋមន្ត្រីសុខគេនាយករដ្ឋមន្ត្រីសុខខ្មែរអញ្ចឹងយើងធ្វើនយោបាយទល់នឹងបញ្ហាអត់មានមកបន្ទោសបញ្ហាទេត្រូវយល់ព្រមជាមួយនឹងបញ្ហារួចហើយប្រាប់ថានេះនយោបាយចិត្តអញធ្វើកើអញធ្វើកើដល់ពេលសំរៀងស៊ីកឹមសខាបន្ទោសរហូតនាយករដ្ឋមន្ត្រីសុខគេគេមិនធ្វើអញ្ចឹងទេគេមិនចាប់អាណាដាក់គុកអញ្ចឹងទេថាសុខខ្មែរអញ្ចឹងតើឯងមានមធ្យោបាយម៉េចធ្វើទល់ជាមួយបញ្ហាយើង10ឆ្នាំណាដៃម្ខាងលួងលោមយកឲ្យដេកគេងទៅគេងទៅមនុស្សសត្វទាំងឡាយដៃម្ខាងទៀតដាស់កូនយកកូនទៅផ្ទះយើងវិញកូនសពថ្ងៃលួងលោមគេផងដាស់កូនឯងផងកូនភ្នាក់អលឹកឡើងកូនណាចប្រមោផ្ដុំកូនអំណាចរបស់យើងគេយកទៅបាត់ហើយកូនសពថ្ងៃក្នុងចិត្តរបស់យើងគឺចឹងពីព្រោះអីបងប្អូននយោបាយជាសិល្បៈឌីលជាមួយនឹងបញ្ហាសិល្បៈដោះស្រាយបញ្ហានឹងអត់មានបន្ទោបញ្ហាទេអ្នកនយោបាយគឺជាអ្នកជាក់ស្ដែងនិយមដល់ពេលសំរៀងស៊ីកឹមសខាបងប្អូនថាធ្វើនយោបាយគឺកលក់ប្រទេសរហូតអញ្ចឹងមកខ្ញុំនិយាយថាបើទុកសំរៀងស៊ីនឹងកឹមសខាបងប្អូនណាសុខខ្មែរដឹងតាលាយហ្មងទី1គឺចិត្តរបស់គាត់វាមិនស្អាតញួញញងដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួនទី2ទស្សនវិស័យវាអត់មានកឹមសខាអីនេះមនុស្សតែទេលូនបងប្អូនអត់មានស្អីក្នុងខ្លួនតោះសោះរួចឲ្យប្រជាប្រដ្ឋខ្មែរចាត់ទុកជាម៉ៃហេរ៉ូនេះហើយទៅណាមិនចោលទេអាអាវធំហឹងកម្រងការដាច់ខាតមិនចោលទេអាបាតកម្មកដាថ្ងៃត្រង់និយាយពីក្តៅចិត្តងត់នៅតែតដពាក់អាវធំទៀតបើសំរៀងស៊ីឲ្យតែច្នៃមន់ក៏ពាក់អាវធំកម្រងការដែរអត់ទាស់មកអត់មានបព្វធម៌បជាតបតៃក្នុងខ្លួនបងប្អូនមើលមហាធម៌គន្ធីមើលបងប្អូនស្បែកជើងរត់តែល្អបន្តិចឃើញផងប៉ិនទស្សនៈនិយាយពីមុតជ្រៅហ្មងទស្សនៈរបស់មហាធម៌គន្ធីខ្ញុំមើលទស្សនៈរបស់អ្នកប្រាជ្ញច្រើនណាស់បងប្អូនមហាធម៌គន្ធីទស្សនៈរបស់គាត់ជ្រៅពិបាកនឹងគិតឃើញមនុស្សគាត់មនុស្សជ្រៅមើលហូជីមិញមើលមនុស្សប៉ិនក៏ដែរស្គមកំប្រឹងប៉ិនអស់ចាហ្មងបងប្អូនទស្សនៈអារឿងចិត្តមួយមិនបាញ់និយាយខ្លួនគាត់មួយឡប់ក៏ដោយរស់ក៏ដោយគឺនៅគ្រាន់តែដើម្បីបំរើគេទេបើសិនណាជាការស្លាប់របស់គាត់ទៅនាំផលប្រយោជន៍ដល់ជាតិបានគាត់ស្លាប់ភ្លាមមនុស្សរស់នៅសម្រាប់ខ្លួនគាត់គឺអញទូចត្មងអញរស់នៅគឺក្នុងន័យដើម្បីបំរើប្រជាប្រដ្ឋរបស់អញតែប៉ុណ្ណឹងឯងដល់ពេលតារបស់យើងទៅណាអត់ផុតពីខ្លួនឯងអញ្ចឹងនិយាយពីហូជីមិញគាត់កេះគ្នាហើយគាត់មើងងាយ
បងប្អូនណាយួនណាវាវិភាកទាំងអស់គ្រប់មេដឹកនាំខ្មែរអញ្ចឹងបានមានពួកក្មួយក្មួយខ្លះវាទេលផលមកខ្ញុំវាថាខ្ញុំព្រួយណាពូពូមិនមែនថាយួនមើលអត់ឃើញទេមនោគមវិជ្ជា LDP លេបមនោគមវិជ្ជារបស់ហូជីមិញបានបងប្អូនពីព្រោះមនោគមវិជ្ជារបស់យើងមានទំហំវិសាលភាពធំធេងជាងមនោគមវិជ្ជារបស់ហូជីមិញកូនយួនច្រើនណាស់បងប្អូនដែលស្ដាប់ LDP យល់ហ្នឹងបងប្អូនវានិយាយឲ្យពូខ្ញុំមិនមែនកូនកាត់យួនទេណាខ្ញុំម៉ែក៏យួនឪក៏យួនណាពូតែខ្ញុំចូលចិត្តខ្មែរខ្ញុំចង់រស់នៅជាខ្មែរបងប្អូនណាបើមនោគមវិជ្ជារបស់កឹមសុខាបងប្អូនទោះបីជាយួនគ្នាចង់រស់នៅក្នុងសុខសន្តិភាពដូចខ្មែរក៏មនោគមវិជ្ជារបស់កឹមសុខារុញវាទៅវិញចង់មិនចង់វាត្រូវតែបែរមកខំយើងមនោគមវិជ្ជាបែបហ្នឹងលេបមនោគមវិជ្ជាហូចជាមិញរួចទេមានតែមនោគមវិជ្ជាសកលរបស់យើងទេបងប្អូនទៅសួរទៅតើប្រទេសណាមួយគេអនុញ្ញាតឲ្យជនជាតិដតីទៅបំផ្លាញចិត្តសាសន៍របស់គេគំសំបីតែជនជាតិដតីទៅបំផ្លាញចិត្តសាសន៍របស់គេសំបីតែចិត្តសាសន៍របស់ខ្លួនមកបំផ្លាញចិត្តសាសន៍របស់ខ្លួនឯងក៏គេមិនព្រមផងប៉ុន្តែបើអ្នកឯងទៅរីកចម្រើនដល់ស្រុកគេចូលតាមលក្ខខណ្ឌដែលគេតម្រូវទៅជាការរីកចម្រើនដល់ប្រទេសគេអាណាគេមិនទទួលយើងក៏ដូចគ្នាយើងមិនបានស្អប់យួនពីព្រោះអ្នកឯងជាយួនទេតែយើងស្អប់ពីព្រោះយួនណាដែលមកបំផ្លាញខ្មែរគុំសំបីតែយួនបំផ្លាញខ្មែរសំបីតែខ្មែរបំផ្លាញខ្មែរក៏យើងមិនអនុញ្ញាតផងប៉ុន្តែបើអ្នកឯងមកជួយខ្មែរអ្នកឯងមករីកចម្រើនដល់ខ្មែរអ្នកឯងស្រឡាញ់ប្រពៃណីទំនៀមទម្លាប់អ្នកឯងស្រឡាញ់ភាពជាខ្មែរអ្នកឯងចង់ចូលខ្មែរតាមផ្លូវដែលយើងបានរៀបចំជាច្បាប់ជាទម្លាប់ឲ្យអ្នកឯងចូលយើងស្វាគមន៍ហើយស្វាគមន៍ហ្នឹងបងប្អូនពីក្នុងពោះយើងទៅអត់មានល្បិចកលទេមានតែផ្លូវនឹងទេណាបងប្អូនដែលយើងអាចសម្លាប់មនោគមវិជ្ជាហូជីមិញបានបើស្នាជាយើងធ្វើមនោគមវិជ្ជាដោយកឹមសុខាមនោគមវិជ្ជាជាតិនិយមស្អីណាយើងខ្មែរត្រូវចេះជួយខ្មែរខ្ញុំថាអរទេយើងខ្មែរត្រូវស្រឡាញ់ខ្មែរថាអរទេតាខូចអញស្រឡាញ់បានទេតាខូចអញជួយបានទេសាមសជាគេនិយាយចឹងគេថាខ្មែរយើងត្រូវចេះជួយខ្មែរខ្ញុំថាស្អីគេប្រសងអីចឹងប្រពុតអត់មានក្របខណ្ឌមនុស្សផងប្រពុតទៅដោះសัตว์ទៀតហើយឯងលេងមនុស្សលេងមានក្របខណ្ឌខ្មែរអ្នកធေါ်អីចឹងបងប្អូននិយាយនេះនិយាយផ្គាប់ប្រជាប្រដ្ឋខ្មែរពីព្រោះអញគ្មានរកប្រជាប្រិយភាពពីយួនទេអញរកប្រជាប្រិយភាពពីខ្មែរសម្រាប់ខ្ញុំខ្ញុំថាជួយឲ្យបានទេខ្មែរឯងក៏ដោយតែឯងខូចទៅលើយួនខ្ញុំជួយខាងយួនដែរចិត្តរបស់ខ្ញុំហ្នឹងបងប្អូនជាចិត្តសកលខ្ញុំមើលទៅអត់ឃើញពូជសាសន៍ទេបងប្អូនខ្ញុំឃើញតែមនុស្សខ្ញុំអត់ឃើញយួនខ្ញុំអត់ឃើញសាសនាអីខ្ញុំឃើញភ្នែកថ្លឹងថ្លឹងឃើញតែមនុស្សមនុស្សទាំងអស់ត្រូវការបាយមនុស្សត្រូវការសំណុកទួលសំខាន់បំផុតតែអ្នកត្រូវមានសីលធម៌រវាងគ្នានឹងគ្នាពួកយើងទាំងអស់គ្នាសុទ្ធតែជាមនុស្សខ្ញុំអត់មានប្រកាន់ទេបងប្អូនក្នុងចិត្តរបស់ខ្ញុំគឺអត់ចឹងហ្មងហើយបើពីណានាំធ្វើអាមនោគមវិជ្ជាជាតិនិយមខ្ញុំអត់ធ្វើទេបងប្អូនឲ្យទៅជាមួយគេចុះខ្ញុំអត់ទៅជាមួយគេទេសរុបមកវិញអ្វីដែលខ្ញុំចង់និយាយបងប្អូនគឺការកែផ្នត់គំនិតរបស់ប្រជាប្រដ្ឋផ្ដល់មូលដ្ឋានក្នុងការត្រេះរិះពិចារណាឲ្យប្រជាប្រដ្ឋក្នុងពេលបច្ចុប្បន្នការងាររបស់យើងគឺការងារនឹងដៃម្ខាងលួងលោមដេកទៅដេកទៅមនុស្សសត្វទាំងឡាយដៃម្ខាងទៀតដាស់កូនពន្យល់ប្រជាប្រដ្ឋខ្មែរឲ្យស្គាល់អំពីផ្លូវចេញអារឿងបន្ទោគេជារឿងទី1ហើយប៉ុន្តែអារឿងស្គាល់ផ្លូវចេញនេះអានឹងជារឿងទី2ហើយសំខាន់ណាស់អ្នកដឹកនាំខ្មែរបងប្អូនចំណាំមើលបន្ទោតរដ្ឋាភិបាលចេះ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 ប៉ុន្តែដល់អាខ្លួនឯងជាទស្សនៈទៅមុខអត់មានសម្រាប់សម្ព័ន្ធក្នុងពេលបច្ចុប្បន្នការផ្ដោតមូលដ្ឋានក្នុងការត្រេះរិះពិចារណាឲ្យប្រជាប្រដ្ឋគឺជារឿងទី1ក្នុងដំណើរឆ្ពោះទៅរកការដោះស្រាយបញ្ហាប្រទេសជាតិសូមបញ្ចប់ក្នុងអរំគ្រាដំបូងរបស់ខ្ញុំទៅប៉ុណ្ណេះកូនខ្មែរនៅប្រហើយដល់ណាពេលលីដល់ហើយកូនខ្មែរនៅប្រហើយដល់ណាព
្រួជាតិខែមរាត្រូវការត្រូវការគ្រប់អ្នកទៀតហើយព្រួជាតិខែមរាត្រូវការត្រូវការគ្រប់អ្នកទៀតហើយអោកុលបុត្រនៅតាអ្នកភ្លេចហើយឬពុំសាងបដាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើង